ាទប្រិមត្តទូទាំងសង្គមជនជាទីមេត្រីយើងស្វាគមន៍មកកានការប្រកួតជាបន្តទៀតបាទគឺឈានដល់សិតទី4ហើយបាទដោយសិតទី1នោះគឺកងពលធំអន្តរាគមលេខ3បាទគឺបានឈ្នះក្រសួងមហាផ្ទៃក្នុងលទ្ធផល25ទៅនឹង21ហើយសិតទី2គឺក្រសួងមហាផ្ទៃបានឈ្នះវិញនៅក្នុងលទ្ធផលពិន្ទុបាទ30ទៅនឹង28សិតទី3បាទគឺកងពលធំអន្តរាគមលេខ3បាទគឺបានបន្តឈ្នះវិញនៅក្នុងលទ្ធផលគឺ28ទៅនឹង26បាទអញ្ចឹងសរុបគឺកងពលធំអន្តរាគមលេខ3បាទឈ្នះម្ដងអសននោះគឺ2សិតទល់នឹង1បាទទៅលើក្រុមបាល់ផ្ទះបាទក្រសួងមហាផ្ទៃឥឡូវនេះឈានដល់សិតទី4ហើយបើសិនជាកងពលធំអន្តរាគមលេខ3អាចឈ្នះនៅក្នុងសិតទី4នេះមានន័យថាគេនឹងក្លាយជាជើងឯកហើយបាទនៅក្នុងការប្រកួតបាទកីឡាបាល់ទះពានរង្វាន់បាទសម្រាប់ក្រឡាហោមសខេងបាទឆ្នាំ2017ព្រោះថាការប្រកួតនេះគឺតាំងពីថ្ងៃទី24ខែធ្នូមកម្លេះបាទហើយបញ្ចប់ទាំងស្រុងនេះនៅថ្ងៃទី9មករាឆ្នាំ2018បាទហើយឆ្លងចូលដល់ឆ្នាំថ្មីបាទគឺការប្រកួតបាទសម្រាប់ក្រុមជើងឯកបាទជ័យលេខ2គឺមេដាយមាស23គ្រឿងអមជាមួយនឹងប្រាក់រង្វាន់គឺ12រៀលជើងឯករងបាទក្រុមលេខ2គឺបានមេដាយប្រាក់23គ្រឿងអមជាមួយនឹងប្រាក់រង្វាន់គឺ8រៀលហើយនឹងក្រុមលេខ3បាទគឺទទួលបានមេដាយសំរិទ្ធចំនួន23គ្រឿងហើយនឹងបាទប្រាក់រង្វាន់នោះគឺ4រៀលបញ្ជាក់ជូនដែរបាទសម្រាប់អាជ្ញាកណ្ដាលបាទក្រុមអាជ្ញាកណ្ដាលល្អនោះគឺនឹងទទួលបានអធិការលើកទឹកចិត្តបាទគឺចំនួន1រៀលលើនេះការប្រកួតនៅក្នុងសិតទី4គឺលទ្ធផលបដអសនបាទ2ទៅនឹង2បើសិនជាសិតនេះក្រសួងមហាផ្ទៃអាចឈ្នះបាទសិតទី4នេះមានន័យថាតាមគ្នាបាទនៅក្នុងលទ្ធផលពិន្ទុស្មើគ្នាគឺ2សិតទៅនឹង2សិតនោះគឺឈានដល់សិតទី5ហើយប៉ុន្តែសិតទី5ខុសគ្នាបន្តិចសិតទី5គឺមានតែ15ពិន្ទុទេក្រុមណាបាន15មុនគឺឈ្នះតែម្ដងកើមួយឥឡូវនេះកន្លែងនេះបានមកបន្ទុកទៀតហើយតាមខាងកងពលធំបាទខិតចិត្តដល់ពេលវេលាដែលបុកពុះរន្ធត់ហើយបាទជាពិសេសពេល20បន្ទុកជាងគឺចាប់បាន20ហើយកន្លែងសេវាបានទៅលើក្រុមបាទសេវាចាញ់ជាបន្តលាក់តែខ້ອຍក្រោយគប់ទៅលើនេះមួយសិនហើយទៀតអាយ៉ាលេងចេញទៅក្រៅទៅហើយបានមកបន្ទុកទៀតបាទសម្រាប់កងពលធំអន្តរាគមលេខ3 4ទន2ហើយនេះគឺនាំមុខនៅក្នុងសិតទី4ហើយអាសិតនេះគឺបាទកងពលធំឈ្នះគឺដរិចពៀនហើយបាទអត់មានអីទេតែដល់អសិនជាមហាផ្ទៃឈ្នះក៏ត្រូវសងមួយហ្គេមចុងក្រោយក្រៀមទី5ហីកន្លែងនេះក៏ល្អម្ល៉េះបានលួចមិញមិញដោយរដ្ឋាបាទលេខ4បាទ3ទៅនឹង4បាទសេវាចេញពីកីឡាករភីរិនបាទសេវានេះតំណងកាចមែនតើតើហើយទទួលបានលើកគប់យកតែម្ដង5តូននឹង3បាទកងពលធំបាទបានមកបាំងទៀតបាទលេខ8បាទអ្នកធ្វើបានបាញ់មិញបាទកាឡាក៏បូរីបាទគាត់លោតប្រឆោតទេតែបាល់មកតំណក់ចំដៃគាត់តែម្ដងផាច់តែម្ដងបាទជីវាកាចបាទខ្ពស់ចាយអូយបាទកន្លែងនេះស្ដាយ6ទៅនឹង3បាទសេវាកាច់របស់គាត់មានប្រសិទ្ធភាពមិញមិញនេះសេវាបន្តរបស់កងពលធំលេខ3អូយកន្លែងនេះបាទសេវាអត់ល្អចឹងនៅក្រៅបដ ாய் បាទហឹប4ទៅនឹង6មហាផ្ទៃដូចជាពិបាករក
បន្ទុកបន្តិចនៅក្នុងសិតទី4នេះបាទពាក្យច្រើនគឺកំហូចបោះខាងបងពលធំលឹកតែម្ដងទៀតកន្លែងនេះអូហូបាទ7ទល់នឹង4បាទមិនអាចទទួលយកបានទេបាទបាញ់មិញបាទភិរិនបាទទៅហើយបាទទៅមុខហើយបាទញញឹមស្រស់ដាក់គ្នាមែនតើចេញបន្តមកខ្ជះខ្ជិលសេវាទៀតទេបាទយ៉ាងម៉េចហើយបន្ទុកនេះបាទ7អូ5ទល់នឹង7បាទឱកាសបន្តរបស់ក្រុមមហាផ្ទៃផ្សងទៅវិញកំសៀនសេវាកាចប៉ុន្តែក៏មិនប្រហាក់ដែរមួយមកវិញគប់បានធ្លាយហូយបាទល្អមែនតើបាទពីសោភាអូមិនសោភាទេបាទគឺកីឡាករលេខ6បាទគឺសំអាតបាទសោភាលេខ9បាទសំអាតបាទស្អាតបាទរបស់គាត់មែនបាទដៃឆ្វេងនេះធ្លាយ8ទៅនឹង5សម្រាប់បន្តិចសិនបាទសម្រាប់ក្រុមមហាផ្ទៃរិមន្តទស្សនជនទីមេត្រីសូមបញ្ជាក់ថាម៉ោង 6:15 នាទីខាងមុខនេះ BTV នៅតែបន្តផ្សាយបន្តផ្ទាល់មកពីចិនសម្រាប់ការប្រកួតជើងឯបាល់ទាត់អាស៊ីអាយុក្រោម23ឆ្នាំបាទដូច្នេះសូមតាមដាននឹងការផ្សាយរបស់យើងបន្តប៉ុន្តែមិនមានការផ្សាយនៅក្នុងបណ្ដាញសង្គម Facebook ទេបាទបងប្អូនអាចបន្តទស្សនានៅលើកញ្ចក់ទូរទស្សន៍ព័ត៌មាន BTV បាទរវាងការប្រកួតអុយបេកីស្ថានជាមួយនឹងកាតាបាទគឺការប្រកួតជើងឯអាយុក្រោម23ឆ្នាំនៅចិនបាទជើងឯអាស៊ីអាចនឹងមិនល្អសម្រាប់ការប្រកួតបាទប្រាស់2នាក់នៅទៅចូលបាទប៉ះដៃដកកន្លែងនេះកន្លែងនេះល្អមែនតើណាអូលីងសមាជិកពីខាងកងចូលមកវិញបាទបន្តនឹងការប្រកួតសេវាចេញពីកងពលធំបាល់នេះចាយសេវាមកបាល់ទៅហើយបាទ6ទល់នឹង8បាទលោកសិស្សានុសិស្សកំពុងចង់ចេញដោយសារតែវេលាធម្មតានេះគឺម៉ោងចេញពីការសិក្សាត្រឡប់ទៅគេឋានវិញឥឡូវមកយាយបាទគាត់កំពុងណាស់កន្លែងនេះប្រះជាប់ចេញទៅក្រៅបានបន្ទុកទេមិញមិញនេះបាទបានបន្ទុកបាទ7ទៅនឹង8អូបាទជាប់នឹងប្រះមិញមិញនេះបាទប្រះ3នេះបាទឥឡូវទៅបន្តទៀត9ទល់នឹង6ឥឡូវបានមកបន្ទុកទៀតហើយបាទកសួងមហាផ្ទៃតាមពីក្រោយមកបាន7ទល់នឹង9សេវាចេញជួយបន្តទៀតបាទនៅខាងលើនេះមើលមួយសិនគប់មកថែបាទបាល់នេះបាត់ទៅនឹង7បាទកន្លែងនេះគប់ហើយបាទមានអ្នកជួយដែរជួយមិនកើតទេព្រោះថាពិបាកយកពេកកងពលធំអន្តរាគមបន្តបាទចេញសេវាអីយ៉ាកន្លែងនេះបុកជាមួយនឹងប៉ាឡេខ្លួនឯងទេ8ទៅនឹង10បាទតិចតិចសុំតិចនេះខថាមអើហើយចិនតែ3-0តដែលបាទឥឡូវជិតចប់នាទីទី90ហើយបាទតាំងតាមតង់ទី3តាំងទី2 3-0 នេះក៏រសាររហូតតែមកដល់ពេលនេះបាទយ៉ាងណាហើយបន្ទុក11ទល់នឹង8បាទនាំមុខបន្តរបស់ក្រុមកងពលធំទស្សនារូបភាពឡើងវិញអូមែនតែនបាទផាច់នេះបាទផុតដៃទទួលបានលើកអាយ៉ាឆ្លៀតឱកាសបាញ់មិញបាទលើកហៀបន្តិចបាញ់មិញនេះបាទនាំមុខដាច់ឆ្ងាយហើយបាទរបស់ក្រុមកងពលធំបាទ3បាទ12ទល់នឹង8បាទឆ្ងាយទៅឆ្ងាយទៅហើយសុភាជាអ្នកដឹក
បាទការប្រកួតនេះគឺធ្វើឡើងនៅឯក្រុងព្រៃវែងបាទខេត្តព្រៃវែងបាទការប្រកួតអឺសមមកវិញបានទេបានមកបានមកវិញ9ទល់នឹង12សេវាចាញ់បន្ត2ភារិនលើកន្លែងនេះមួយទៀតល្អមែនតើអូហូបាទ13ទល់នឹង9អាយ៉ាកម្រិតដល់ទៅ4ពងហើយបាទសំដៅទៅលើលីប្រូមិញមិញនេះបាទកម្លាំងកកែមរតនាមិនអាចទទួលបាល់បានទេបាទ28ឆ្នាំបាទលីប្រូនេះគប់មកវិញអត់ឆ្លងទេបាទប្រះជាប់ម៉ាសាទៀតនៅតែព្យាយាមដដែលបាទម៉ាសាទៀតលើនេះធ្លាយបាទ3ដងទៅសម្រាប់បាទមិញមិញបាទលេខ9បាទបាទផនិតអូហូដល់ព្យាយាម3លើកទៅសម្រាប់បាទបាទ10ទៅ13បាទចេញវាយសេវាតែម្ដងបាទផនិតបាទឈួនផនិតអត់ទៅតាម24ឆ្នាំទេផលិតតែខ្ពស់មែនតើកាលនេះបានមកបន្ទុកទៀតដោយសារតែអត់ឆ្លងអាជាប់ប្រាស់មិញមិញរបស់ក្រុមមហាផ្ទៃ11 13បាទពីបន្ទុកភ្លាមភ្លាមបាទអត់ឆ្លងបាទប្រាស់ជាប់បាទប្រាស់ដោយបាទកីឡាករវិស្នាខាងនេះអូយបាទចូលល្អមែនតើបាទ14 11ទស្សនារូបភាពឡើងវិញបាទសុំកាំងមកពីចម្ងាយតែម្ដងបាទសុភាបាទកំលៀត3បន្ទុកលើគុកមួយកន្លែងនេះគុកសងមកវិញអត់ទេបាទបាននេះអត់ឆ្លងទេបាទជាប់ប្រាក់ឃ្លីវិញ12 14បាញ់នឹង12 14ហើយសេវាចេញពីខាងមហាផ្ទៃលើកគប់យកតែម្ដងឥឡូវនេះលើកទៅមួយវិញអាយ៉ាបាល់នេះមិនតន់ទៅណាឆ្ងាយទេនៅខាងលើនឹងឡាច់គប់ថែមបាទចូល13ទល់នឹង14បាទអាញាកណ្ដាលសម្បាច់ឲ្យបន្ទុកខាងមហាផ្ទៃបាញ់មិញបាទសាបាល់ប៉ះដៃបាញ់មិញសេវាកន្លែងនេះចេញក្រៅទេស្ដាយមែនទែនបាទសម្រាប់កីឡាករបាទលុចកំសៀន15ទល់12មាននៃបន្ទុកគាត់មានត្រឹមតែ2រលីតែប៉ុណ្ណោះសេវាជាពីកងមូលគុំអន្តរកម្មលេខ3សុំសុមិតសេវាជាបន្តទៀតតម្លាក់ឲ្យក្រោយទៅសិនទៅថែមគប់មួយលួចអូយើងតន់ទេឥឡូវ16ទៅនឹង13ទៅហើយបាទទៅមុខកាន់តែឆ្ងាយហើយបាទអញ្ចឹងសម្រាប់ក្រុមទាំងពីរនេះបន្តអសន8លានហើយបាទរកតែក្រុមឈ្នះដែលបើសិនជាក្រុមឈ្នះ12លានបាទជើងឯកបាទចប់ពីការផ្សាយផ្ទាល់បាទនៅព្រឹត្តិការណ៍បាល់ទះពានរង្វាន់សម្ដេចកាឡាហោមសខេងបាទនៅក្នុងឆ្នាំ2017កម្មវិធីបន្ទាប់បាទគឺព្រឹត្តិការណ៍បាល់ទាត់ក្រៅប្រទេសវិញម្ដងបាទគឺជើងឯកអាស៊ីបាទយុវជនអាយុក្រោម23ឆ្នាំបាទដែលប្រទេសចិនធ្វើជាម្ចាស់ផ្ទះនោះ Between ធ្វើការផ្សាយបន្តផ្ទាល់បាទចំនួនរវាងកាតាជួបជាមួយនឹងក្រុមអ៊ុយបេគីស្ថានបាទចាប់ពីម៉ោង6:15នាទីតទៅ
បាទសម្រាប់ចិនបាទដូចជាចប់ហើយព្រោះថាការប្រកួតជាមួយនឹងអូម៉ង់បាទលទ្ធផលប្រែប្រួលយ៉ាងណាបាទខ្ញុំបាទនឹងជម្រាបជូនបន្តទៀតបាទសម្រាប់ចិនគឺបាន3ពិន្ទុហើយបាទនៅក្នុងការប្រកួតថ្ងៃដំបូងបាទនៅវគ្គ16ក្រុមចុងក្រោយបាទគឺចិនបានឈ្នះអូម៉ង់បាទ 3-0 បាទអញ្ចឹងថ្ងៃនេះមានតែ2គូទេបាទគឺនៅក្នុងពូល A បាទតែទៀតកាតាជួបជាមួយនឹងអ៊ូបេគីស្ថានបាទម៉ោង 6:15 ទីខាងមុខបាទ BTV ផ្សាយផ្ទាល់សុខសុខទេសេវាគូសាក់ចូលសេវាជាបន្តទៀតកន្លែងនេះលុកយកល្អដែរប៉ុន្តែបាល់នេះនៅខាងលើនៅឡើយគុកមួយបាទបន្ទុកបានទៅក្រសួងមហាផ្ទៃអាទស្សនាមកទៀតកន្លែងនេះគុកបាទຕົកបានហើយវាជាបន្តបាទ14-17បានមកបន្ទុកទៀតតាហើយបាទសម្រាប់កងពលធំអន្តរាគមន៍លេខ3អាយ៉ាង18-14អាមិនមែន3-3បាទគាត់នៅតែ3នេះសុភាអាចនិយាយថាគាត់ជាផ្ទៃមេទ័រដល់បាទឲ្យបន្ទុកគេងាយងាយទៅវិញមកពីការវាយសេវាកន្លែងនេះបាទពីបងប្រុសបាទហួតសុភាតទៀតគប់មួយវិញបាទលើកចេញទៅក្រៅបាទបន្ទុកជាបន្តទៀតហើយបាទសម្រាប់ក្រសួងមហាផ្ទៃ15-18បាទ19តុលលើកមកគឺ15បានបន្ទុកទៅមហាផ្ទៃទៀតហើយអាជាស្រ័យគឺកងពលធំអត់19-16ខ្លានេះប៉ះដៃបាទអញ្ចឹងគឺបាទឲ្យបន្ទុកឲ្យវាថាបាល់ចេញក្រៅសេវាវាយមិនល្អទៅវិញបាទឲ្យមួយបន្ទុកទៅកងពលធំបន្តទៀតបាទ20-16បាទនៅសល់5ពិន្ទុចុងក្រោយបាទសម្រាប់កងពលធំអន្តរការគុំលេខ3បាទបើសិនជាអាចធ្វើបានល្អជើងឯកនៃព្រឹត្តិការណ៍បាល់ទះបាទគឺនឹងបានទៅលើខ្លួនហើយឥឡូវនេះបាន21-16 4ពិន្ទុចុងក្រោយបាទព្រោះថាពេលខ្លះអាចជាសម្ពាធមួយដែរបាទ20បាទឬក៏បាទវាយទៅបាទបន្តទៀតថាមែនមែនបាទលើ17-21បាទតាមពីក្រោយមកវិញទៀតហើយបាទអីយ៉ាលើកមួយសិនកោហត់គប់មួយបានមកបន្ទុកទៀតប៉ុន្តែបាល់នេះចាញ់អញ្ចឹងបន្ទុកបានទៅខាងក្រសួងមហាផ្ទៃបន្តទៀតបាទ18-21ស្ដាយមែនទេអមគូណាសោះបាទគប់កន្លែងនេះបាទទៅបដ ாய் បាល់ចេញក្រៅខ្សែបន្ទាត់នៅសេវាចេញពីក្រសួងមហាផ្ទៃលើកស្រាស្រាលគប់យកអូហូយបាទឥឡូវនេះ22-18មានការតវ៉ាប៉ុន្តែលោកអញ្ញាកដាសម្រេចឲ្យបន្ទុករួចហើយ22-18 3បន្ទុកទៀតទេបាទនឹងខ្លាយទៅជើងឯងហើយបាទសម្រាប់ក្រុមកងពលធំអន្តរាគមន៍លេខ3បាទថា
ប៉ុន្តែបើក្រសួងមហាផ្ទៃអាចតាមពីក្រោយរហូតដល់ស្មើវិញបាទនឹងវាឈានដល់សិតកាត់ក្តីឲ្យបាទគឺសិតទី5គប់ប្លេល្អកន្លែងនេះទៀតបាត់បរាជ័យចោលឥឡូវនេះ23-18កាន់តែទៅមុខហើយនេះបាទបរាជ័យដល់ទៅ3បាទលេខ8នេះគឺបិទជាប់ល្អមែនទែនបាទសម្រាប់កីឡាករបាទភូនបូរីបាទខាងស្មាត់គប់មួយបានមកវិញដែរបាទសម្រាប់ក្រសួងមហាផ្ទៃ19-23 បាទរបូតប្រមោះអារម្មណ៍មកវិញតាមពីក្រោយមកវិញទៀតបាទឥឡូវនេះ20តូននឹង23សូមកម្លាំងចាក់ជូនក្រុមទាំង2មួយបាទបាទទស្សនារូបភាពជាថ្មីបាទការហក់បញ្ឆោតខាងនេះគប់យកប៉ុន្តែប្រះជាប់ហើយបិទបាល់ខ្ទាតមកក្រោយទៅហើយលើនេះសូមបាទលើនេះសូមតេកនីខលថាមអោតប្រេក1នាទីសិនបាទពីរពងទេឬពីរវត្ថុហ្នឹងពីរបាល់ក៏បានដែរសូមអរគុណអរគុណពីសេវាបាទបើសិនជាអារម្មណ៍មូលបាទប្រមូលការតាំងចិត្តមកឲ្យបានច្រើនគឺអាចហើយសម្រាប់ក្រសួងមហាផ្ទៃដូចគ្នាបើសិនជាការតាំងចិត្តបានអូយឥឡូវមិនឲ្យខាងណាបាទនេះ21ហើយបាទបាទបើសិនជាការតាំងចិត្តខ្ពស់ប្រមោះអារម្មណ៍មកវិញបានរបស់ក្រសួងមហាផ្ទៃអាចបន្តដល់សិតទី5ហើយកងពូធំដូចគ្នាបើសិនជាបាន2បាល់ទៀតគឺឈ្នះហើយបើអញ្ចឹងការតាំងចិត្តខ្ពស់ដូចគ្នាបុក1ប្លេ24ទៅនឹង21កាន់តែរំភើបញាប់ញ័រហើយឥឡូវមកក្របចុងក្រោយសម្រាប់កងពូធំអន្តរាគមលេខ3កាលនេះប៉ះដៃលម្ងហើយបាល់ក៏ផ្លាតចេញក្រៅបាទគឺពិសេសមែនទែននេះមួយបាល់ចុងក្រោយបានទេអត់តន្តណាទេបានអូយបាទសិតទៅហើយអូអត់សិតទេប៉ះបលេ22-24បាទអញ្ចឹងគឺនៅសល់មួយបាល់ដដែលបាទសម្រាប់កងពូធំប៉ុន្តែសម្ពាធបន្តិចបាទសម្រាប់ក្រសួងមហាផ្ទៃព្រោះថា2បាល់ទៀតបានតាមស្មើបានអូសបន្តឥឡូវចាំមើលសិនបាទបាទចង់អារម្មណ៍ឲ្យល្អណាលេខ7បាទគឺបាទលុចកំសៀនបាទកុំឲ្យខូចទៅវិញណាទៅហើយគប់អូយនៅទេមកសាទៀតអាយ៉ា23-24អាយ៉ាយ៉ាយ៉ាអោតើយបាទមកបាល់បើសិនជាអត់ទេឲ្យគេតាមស្មើគឺចាប់ហើយបាទប្រហិតដែរបាទប្រហិតឆ្ងាញ់ខុសពីសុខបាទអាឥឡូវមួយក្របនេះចាំមើលបានស្មើអត់សម្រាប់ក្រសួងមហាផ្ទៃអាយ៉ាកណ្ដោអោយឥឡូវនេះសម្រាប់ជាផ្លូវការហើយបាទគឺក្រុមបាល់ទះកងពូធំអន្តរាគមលេខ3បាទគឺជាអ្នកអ្នកនៅក្នុងការប្រកួតវគ្គប្រាច់ព្រាត់នៃការប្រកួតបាល់ទាត់ពានរង្វាន់បាទការប្រកួតបាល់ទះបាទពានរង្វាន់សម្ដេចកលាហោមសខេងនៅក្នុងឆ្នាំ2017បាទជាទីលទ្ធផលពិតឡើងវិញនៅក្នុងនោះគឺឈ្នះដោយលទ្ធផល30-1បាទជាមួយនឹងពិន្ទុ25-21 28-30 28-26និងសិតចុងក្រោយបាទគឺពិន្ទុ25-23បាទអញ្ចឹងដូច្នេះក្រុមបាល់ទះកងពូធំអន្តរាគមលេខ3បាទគឺខ្លាយជាជើងឯកនៅក្នុងព្រឹត្តិការណ៍កីឡាបាល់ទះ
បាទនៃពីរង្វាន់សម្រាប់កីឡាហោមសខេងឆ្នាំ2017ចំណែកជើងអៃរងគឺបានទៅលើក្រុមក្រសួងមហាផ្ទៃបាទអញ្ចឹងគឺបន្តទៀតនឹងមានពិធីចែកពានបាទហើយមានបាទរូបភាពយឺតបាទសូមថាម្ចាស់ទីបាទមកប្លង់ទីនោះបាទថាលោកអាញាកណ្ដាលសម្បាច់ឲ្យបាទកន្លែងនេះបលេក៏អត់ប៉ះដែរឥឡូវយ៉ាងម៉េចបាទមានការតវ៉ាអញ្ចឹងអត់ទាន់សម្រាប់ទេឥឡូវយ៉ាងម៉េចបាទសូមអាសាទៀតបាទមកប្លង់ទៀតមកបងចាញ់ទេអានេះអរគុណអត់ប៉ះបលេទេឥឡូវយ៉ាងម៉េចបាទសម្រាប់យ៉ាងម៉េចបាទសម្រាប់ហើយបាទអញ្ចឹងគឺក្រុមកងពលធំអន្តរាគមលេខ3បាទគឺបាទជាអ្នកខ្លាយជាជើងឯកបាទនៅក្នុងព្រឹត្តិការណ៍បាល់ទះបាទពីរង្វាន់សម្រាប់កីឡាអមសខេងនៅក្នុងឆ្នាំ2017នេះបាទយើងទៅរើរូបភាពបាទ highlight បន្តិចទៅបាទនៅក្នុងការប្រកួតនេះហើយដែលចាប់ពីមិត្តទាំងអស់គ្នាទទួលបានទាំងបាល់ទាំងបាល់ទះបាទប្រិមត្តទាំងសជនជាទីមេត្រីបាទនៅពេលនេះបាទខ្ញុំបាទរួចជាមួយក្រុមការងារសូមពេលសម្រាប់បន្តិចសិនបាទត្រឡប់វិញនឹងជួបគ្នាបន្តទៀតបាទនៅក្នុងវគ្គបន្តបាទ